បាទសួស្តីអ្នកនរគ្នាសូមស្វាគមន៍ជាថ្មីមកកាន់ Channel Mr. Chantha នៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកអ្នកនរគ្នាទាក់ទងជាមួយនឹងរបៀបនៅក្នុងការដោះស្រាយទៅលើកម្មវិធី Microsoft Word ដែលតែងតែជួបបញ្ហាយឺតឬក៏យើងហៅថា slow ទាំងនៅលើ Microsoft Office ក៏ដូចជា Microsoft Office 365 ជាងបញ្ហានេះជាទូទៅយើងតែងតែជួបប្រទះជាពិសេសអ្នកដែលកំពុងប្រើប្រាស់កម្មវិធី Microsoft Word មិនថាប្រើប្រាស់ជាលក្ខណៈផ្ទាល់ខ្លួនឬក៏ប្រើប្រាស់នៅក្នុងក្រុមហ៊ុនអញ្ចឹងជាទូទៅខ្ញុំតែងតែឃើញអ្នកប្រើប្រាស់គឺគាត់បានជួបបញ្ហា slow នឹងច្រើនអញ្ចឹងខ្ញុំខ្លួនឯងផ្ទាល់ក៏បានស្រាវជ្រាវមួយរយៈធំដែរហើយព្រោះនៅស្ថាប័នខ្ញុំឬក៏មិត្តភ័ក្តិដែលខ្ញុំស្គាល់ហ្នឹងគឺគាត់ជួបបញ្ហានឹងដូចគ្នានៅពេលដែលគាត់សរសេរអត្ថបទនៅក្នុងកម្មវិធី Microsoft Word មិនថា Microsoft Word ធម្មតាឬក៏365ទេគឺជួបបញ្ហានឹងដូចគ្នានៅពេលដែលអ្នកទាំងអស់គ្នាសរសេរវា2ឬក៏3ទំព័រឡើងវាចាប់ផ្ដើម slow អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាវាយញាប់អញ្ចឹងresult ដែលបង្ហាញនៅលើ screen របស់ computer ហ្នឹងគឺអត់បង្ហាញចេញមកភ្លាមៗទេគឺអ្នកទាំងអស់គ្នាត្រូវចាំវាបានមួយសន្ទុះទៅវាចេញមកតាមក្រោយអញ្ចឹងនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញពីគន្លឹះមួយដែលខ្ញុំគិតថាអ្នកនរគ្នាអាចយកវាទៅប្រើជាលក្ខណៈបណ្ដោះអាសន្នបានទោះបី issue នឹងនៅក្នុងកម្មវិធី Microsoft Office មិនទាន់បាន fix ដោយក្រុមហ៊ុន Microsoft ក៏ដោយក៏យើងអាចប្រើប្រាស់ solution របស់ខ្ញុំនឹងជាបណ្ដោះអាសន្នដែរអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំសូមបង្ហាញពីបញ្ហា slow នឹងតើវា slow យ៉ាងម៉េចអញ្ចឹងដើម្បីឲ្យងាយស្រួលដល់អ្នកនរគ្នាដែលមិនទាន់បានឃើញក៏ដូចជាត្រៀមលក្ខណៈរួចរាល់ប្រសិនបើអ្នកនរគ្នាជួបនៅបញ្ហាហ្នឹងដែរអូខេឥឡូវខ្ញុំសូមបើក file document មួយដែលខ្ញុំបានសរសេរហើយខ្ញុំជួបបញ្ហា slow ហ្នឹងដូចគ្នាអូខេខ្ញុំសូមបើកវាធំមកអូខេអញ្ចឹងអូខេឥឡូវនេះខ្ញុំសរសេរវាបាន4ទំព័រហើយខ្ញុំចាប់ផ្ដើមសរសេរវាបន្តទៀតអូខេខ្ញុំសូមធ្វើការដូរ font ខ្ញុំដាក់ font ខ្មែរនេះខ្ញុំចុចអ្នកនរនេះខ្ញុំកំពុងចុចអញ្ចឹងយើងចុចញាប់ប៉ុណ្ណាក៏វាអត់ចេញដែរតែយើងចាំបន្តិចអញ្ចឹងបញ្ហា slow នឹងកើតមានឡើងកាន់តែខ្លាំងទៅនៅពេលដែលចំនួនតួអក្សររបស់យើងកាន់តែច្រើនទៅអានេះគឺអ្វីដែលខ្ញុំជួបប្រទះជាក់ស្ដែងអញ្ចឹងសម្រាប់អ្នកប្រើប្រាស់មួយចំនួនធំក៏អាចដូចគ្នាដែរនេះបើយើងទៅតាមការស្រាវជ្រាវរបស់ខ្ញុំនៅលើអ៊ីនធឺណិតយើងឃើញថាអ្នកប្រើប្រាស់ភាគច្រើនគឺគាត់បានជួបនៅបញ្ហាហ្នឹងដូចគ្នាអូខេចឹងកុំឲ្យខាតពេលយូរខ្ញុំសូមបង្ហាញនៅដំណោះស្រាយរបស់ខ្ញុំតែម្ដងដំណោះស្រាយនេះគឺខ្ញុំបាទប្រើប្រាស់វាបានយូរហើយខ្ញុំឃើញថាទោះបីយើងសរសេរច្រើនប៉ុណ្ណាក៏ដោយក៏มันមានជួបបញ្ហា slow នឹងកើតឡើងដែរអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំសូមបង្ហាញតែម្ដងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាបាទមានអត្ថបទដែលសរសេររួចហើយប៉ុន្តែអ្នកនរគ្នាអត់ចង់ឲ្យវាបាត់បង់ទេអញ្ចឹងណាអញ្ចឹងខ្ញុំសូមបង្ហាញសម្រាប់អត្ថបទដែលមានស្រាប់មុនអញ្ចឹងអ្នកនរគ្នាអាចធ្វើការ save វិធីសាស្ត្រគឺអ្នកនរគ្នាអាចធ្វើការ save អត្ថបទអ្នកនរគ្នានឹងទៅជា file document មួយថ្មីអញ្ចឹងអ្នកនរគ្នាអាចចុចទៅលើ file ចុចទៅលើ save as ហើយកន្លែងនេះអ្នកនរគ្នាអាចធ្វើការជ្រើសរើសទីតាំងណាក៏បានដែរតាមការរៀបចំទុកដាក់ទិន្នន័យរបស់អ្នកទាំងអស់គ្នាបន្ទាប់មកទៀតនៅកន្លែង Save as Type នេះគឺ default របស់វា default របស់ Microsoft Office Word ចាប់ពី2010ឡើងទៅគឺវាតែងតែ recommend យើងឲ្យយក attention.docx ក៏ប៉ុន្តែអា .docx នឹងហើយដែលធ្វើឲ្យជួបបញ្ហា slow ដែលយើងកំពុងតែជួបប្រទះនៅក្នុងពេលបច្ចុប្បន្ននេះអញ្ចឹងគឺសម្រាប់ខ្ញុំគឺខ្ញុំអត់បានsave យកជាប្រភេទហ្នឹងទេគឺខ្ញុំបាន save វាយកទៅជាប្រភេទ attention មួយដែលមានឈ្មោះថា Word 97 2003 document ដែលមាន attention.docx អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាបាទ save វាហើយឥឡូវយើងចាំមើលទាំងអស់គ្នាទៅអញ្ចឹងយើងធ្វើការរើសយក Word 97 2003 document ដែលមាន attention របស់វាគឺ .docx អញ្ចឹងខ្ញុំ save នៅលើ desktop អានេះខ្ញុំដាក់
ជា file ណាថ្មីមួយឧទាហរណ៍ខ្ញុំដាក់1 2 3 4 5 6អូខេអញ្ចឹងខ្ញុំធ្វើការ save អូខេអ្នកទាំងអស់គ្នានេះគឺជា file ដែលខ្ញុំទៅតែ save ពី document របស់ខ្ញុំមុនហ្នឹងអញ្ចឹងឥឡូវនេះខ្ញុំធ្វើការបើកវាអញ្ចឹងនៅពេលដែលយើង save បែបនេះគឺអត្ថបទយើងអាចខុសទ្រង់ទ្រាយបន្តិចតាក់ទងជាមួយនឹង space ណាអញ្ចឹងមិនជាបញ្ហាទេអ្នកទាំងអស់គ្នាអាចធ្វើការ adjustment តាមហ្នឹងប៉ុន្តែអត្ថន័យឬក៏តួអក្សរទាំង line ណាដែលយើងបានបញ្ចូលវាហើយគឺវាអត់មានការបាត់បង់អីទេវាគ្រាន់តែ rearrange ខុសពីសភាពដើមរបស់យើងបន្តិចអញ្ចឹងអូខេឥឡូវខ្ញុំធ្វើការ scroll ទៅខាងក្រោមទាំងអស់ហើយបន្តមកទៀតខ្ញុំធ្វើការលុបវាចោលអញ្ចឹងខ្ញុំធ្វើការវាយម្ដងទៀតអញ្ចឹងនៅពេលដែលអ្នកនរគ្នាចុចទៅគឺវាអត់មានបញ្ហា slow ហ្នឹងទេបាទអូខេអានេះសម្រាប់អត្ថបទដែលអ្នកនរគ្នាបានធ្វើការបញ្ចូលវាមួយចំនួនធំហើយបើសិនជាអ្នកនរគ្នាមិនទាន់មានអត្ថបទដែលត្រូវវាយបន្តទេហើយអ្នកនរគ្នាបំរុងនឹងបង្កើតនៅ document ថ្មីអញ្ចឹងខ្ញុំសូម recommend ឲ្យអ្នកនរគ្នាបាទធ្វើការជ្រើសរើសយកប្រភេទ attention ហ្នឹងតែម្ដងឧទាហរណ៍ថាអ្នកនរគ្នារៀបនឹងបង្កើត document អញ្ចឹងអ្នកនរគ្នាតែងតែបើកកម្មវិធី Microsoft Office Word ទេអូខេខ្ញុំដូរទៅភាសាខ្មែរអញ្ចឹង Microsoft Office Word អញ្ចឹងដើម្បីបង្កើតអត្ថបទថ្មីអ្នកនរគ្នាអាចរើសយកពលាង document ហើយបន្តមកទៀតអ្នកនរគ្នាធ្វើការរៀបចំ design ឲ្យតាមនឹងមកប្រភេទกระดาษ margin left right bottom top អីយកតាមតម្រូវការ document របស់អ្នកនរគ្នាមកប៉ុន្តែអ្វីដែលសំខាន់គឺអ្នកនរគ្នាត្រូវតែ save ឯកសារហ្នឹងយកប្រភេទរបស់វាជា Word 97 2003 document ឲ្យហើយមកអញ្ចឹងអ្នកនរគ្នាធ្វើការវាយប៉ុន្មាន100ទំព័រក៏ដោយក៏មិនមានជួបនៅបញ្ហា slow ដោយដែលយើងជ្រើសរើសយកប្រភេទ attention.docx ដែរអូខេអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំអាចចែករំលែកបាននៅពេលនេះហើយខ្ញុំនៅតែធ្វើការស្រាវជ្រាវជាបន្តទៀតបើសិនជាយើងយក .docx ដើម្បីកុំឲ្យ slow តើយើងត្រូវធ្វើដូចម្ដេចប៉ុន្តែមកដល់ពេលនេះខ្ញុំមិនទាន់មានដំណោះស្រាយដូចគ្នាបើសិនជាខ្ញុំធ្វើការស្រាវជ្រាវឃើញហើយខ្ញុំធ្វើការតេស្តសាកល្បងខ្លួនឯងបានជោគជ័យខ្ញុំនឹងធ្វើការរៀបចំជាវីដេអូដើម្បីចែករំលែកទៅដល់អ្នកទាំងអស់គ្នាដូចគ្នាការចែករំលែករបស់ខ្ញុំនៅក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងហើយសូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះរហូតដល់ចប់ជាចុងក្រោយសូមជូនពរអ្នកទាំងអស់គ្នាឲ្យជួបតែសំណាងល្អបើសិនជាអ្នកទាំងអស់គ្នាចង់តាមដាននៅវីដេអូថ្មីៗរបស់ខ្ញុំអ្នកទាំងអស់គ្នាអាចធ្វើការ Subscribe នៅ YouTube Channel របស់ខ្ញុំ Mr. Chantha ឬក៏ធ្វើការ Like page របស់ខ្ញុំនៅលើ Facebook ឈ្មោះដូចគ្នាដែរគឺ Mr. Chantha ឬក៏ធ្វើការ Join Group Mr. Chantha នៅលើ Facebook អញ្ចឹងរាល់វីដេអូថ្មីដែលខ្ញុំធ្វើការចែករំលែកគឺខ្ញុំបានដាក់ចូលទៅក្នុងប្រភព3ហ្នឹងគឺ YouTube Channel របស់ខ្ញុំ Facebook Page និង Facebook Group របស់ខ្ញុំអូខេអ្នកនរគ្នាអញ្ចឹងនៅពេលនេះខ្ញុំសូមជម្រាបលា